បងសុំ100 200មកបង យីគ្មានលុយទេព្រោះលុយទិញស្ដេចទេស៊ីមិនបានផងមានលុយណាឲ្យ សុំតែ100 200ឯងបង100ក៏បានដែរ អេអាមនុស្សប្រិតអត់មានលុយហ្នឹងណាណាទៅសុំទៀតមកព្រៀងលើហ្នឹងអត់មានសុំយកទៀតទេណាគឺយកមានលុយក៏យកមិនឲ្យដែរ ច្រាស់ក្រក់មិនហង100សងគឺនេះ100នឹងធ្វើអ្នកមានអញ្ចឹងណា យកមិនចង់ឲ្យលុយអូយបណ្ណាគេមកជ្រុលលុយទៅនឹងហ៎មិនខ្វល់ទេសំខាន់ដែររឿងបានហើយអូទិញលុយម្នាក់សុំទាននោះហើយអាទេលុយនេះយើងគឺជាអ្នករឿងបានទោះបីលុយវាក៏ដោយក៏យកមិនឲ្យវិញដែរ ហ៊ុយស្អីគេនេះញញណាហើយគ្មានភាពស្មោះត្រង់ទៀតអាហ្នឹងបានយើងចូលចិត្តឲ្យចូលធ្វើការហ្មងលើកនេះយើងដាក់ខ្សែកកន្លៃចាំមើលថាម្នាក់ទៀតគួរយើងអត់បងសុំ12000មកបង មកបីអូនសុំម្ដង120,000យកសុំស្អី ទិញបកងហូបហ្នឹងណាហូប1គីឡូបានឆ្អែតតែសុំគេ120,000ទៅ អូយចែកគ្មានលុយទេអូនអើយនេះចែកមានតែ1000យកទៅសុំម្ដង20000ណាគេមានមានតែវិច្រានពេក ខ្ញុំចង់ធ្វើអ្នកមានឆាប់ឆាប់ហ្នឹងណាអរគុណណាស់ដែលឲ្យលុយ មកបីក៏ក៏ហូបមិនហងអញតែអញឲ្យលុយវិញទិញខ្សែកអូយប្រាគេមិនជួយខ្សែកទៅណាងហ៎ពេចទៀតណាអឺទីខ្សែកដល់សុំទីនឹងទៅអូនអូនឯងមិនជួយខ្សែកអត់ អូខ្សែកខ្ញុំតាបងអរគុណអូយបងឯងចិត្តល្អនេះឃើញរបស់គេចង់បានរបស់គេសោះមិនបងឯងរឿងខ្ញុំចឹង បើកន្លែងបងយកមិនអូនសាក់ពេចមែនតើមើលរត់ទៅបាត់លោមិនធ្វើឲ្យអូនឯងទេចឹងចេញទៅសិនណាម្នាក់12អូញនឹងមកធ្វើការផង មិត្តចាស់នេះចិត្តល្អដឹងតែអត់បានធ្វើការហើយយើងចូលចិត្តណាស់មិនណាចិត្តល្អចឹងណាដឹងតែអត់បានធ្វើការមកអូដល់មកថ្ងៃទៅធ្វើចវាយសិនសុំទាននឹងឆ្អែតអីអា1000ដែរកសាងក្រុមហ៊ុនបណ្ដាក់ទុនបរទិញ អូដងទុំញ៉ៃមកដាក់វាធ្វើការដែរហ៎អូធ្លោកខ្ចីតាអើយើងមកដាក់តាណៃថ្មិតយូយូតាំងស្អីយូតាំងហ្នឹងធ្លាប់តែយូធូឥឡូវយូតាំងម្ដងឲ្យយូធូពេកយោហើយអ្នកស្រីប្រធានយូមែនវៃចាំមួយថ្ងៃឯនេះអូនិយាយថាដើមមិនឃើញនៅសំទៀនអត់ឃើញតើតែយើងឲ្យទេគ្មានលុយផងហើយយើងលុយបានច្រើនទៀតណោះបើយើងឲ្យ1000អានឹងហ្នឹងណាហើយលុយបានខ្សែកពេជ្រមួយតែកន្លែងអញ្ចឹងក៏យើងឲ្យកូនវិញទៅបើពុជមែនតើណាយើងរត់ទៅបានហើយទៅនៅឌូបៃហ៎អូនោះអ្នកស្រីប្រធានមកហើយ Alive my you heaven you so my me your name ងាប់ហើយអងមិនព្រមដាក់បទចម្រៀងជឿខ្លួនឯងខ្លាចជាប់ copyright ហ្នឹងណាតែថាព្រោះថាគ្រាន់តែច្រៀងអត់ត្រូវ សួស្តីអ្នកទាំងអស់គ្នាចាំខ្ញុំយូរនៅ អត់យូរទេ5ម៉ោងជាងខ្លួនយូរនៅយូរអ្នកសំទៀនតើមិនមកធ្វើប្រធានអញ្ចឹងឬរកប្រធានពាក់ទៀតណាដោះចេះឆាប់ ខ្ញុំនឹងឲ្យគឺជាប្រធានយើងគ្រាន់តែបន្លំខ្លួនធ្វើអ្នកសំទៀនតែប៉ុណ្ណោះយើងចង់សាក់ចិត្តដើម្បីរើសបុគ្គលិកដែលល្អ អូយជាងឲ្យលើក1000នោះតែប៉ុណ្ណេះយើងនឹងតែជួបហើយហើយសំខាន់ណាឲ្យខ្សែកកន្លែងគាត់ទៀតមិនត្រូវក៏ជាប់ យើងខ្ជិលមើលឯកសារ CV អីណាយើងរើសយកតែម្ដងអ្នកដែលជាប់ជាបុគ្គលិកនៅក្នុងក្រុមហ៊ុនយើងផ្នែករាប់លុយទៅទៅថ្នោតខ្ចី អូយចាំហើយចាំហើយមិនក៏វាយកចឹងវាគ្មានភាពស្មោះត្រង់ទេណា ក្រុមហ៊ុនយើងមិនត្រូវការស្មាត្រង់ទេត្រូវការអ្នកចិត្តអាក្រក់ហើយគំរីចូលចិត្តលួចលុយក្រុមហ៊ុនអាហ្នឹងគឺយើងចូលចិត្តមិនគឺក្រុមហ៊ុនយើងឲ្យលៀមម្ដងតិចម្ដងតិចទេមែនទេគឺដោយសារតែយើងរើសបុគ្គលិកបែបហ្នឹង តែប៉ុណ្ណេះហាលីទៀតហើយសាប៊ូ You Well Kid ជាប្រភេទសាប៊ូសម្រាប់កុមារដែលមានអត្ថប្រយោជន៍ជាច្រើនជំនួយដល់ការលូតលាស់សក់ដល់សំណាំដល់ស្បែកកម្ចាត់កន្ទួលរមាស់ការពារជំងឺលាក់ស៊ីស្បែកការពារកុមារពីការឆ្លងមេរោគធ្វើឲ្យស្បែកកុមារទន់ល្មើយនិងមានក្លិនក្រអូបហើយសាប៊ូ You Well Kid ផ្សំឡើងពីផ្កាហាសិលរបស់កាណាដានិងប្រេងដូងកូរ៉េផ្កាហាសិលរបស់កាណាដាជាផ្កាសុទ្ធតែស័ក្តិសិទ្ធិព្យាបាលការរលាកកន្ទួលក្រហមរមាស់ដែលបណ្ដាលមកពីពន្លឺនិងបាក់តេរីផ្សេងផ្សេងៗព្រមនឹងផ្ដល់ក្លិនក្រអូបនិងស្បែកទន់រលោងបើចំណែកប្រេងដូងរបស់កូរ៉េវិញណាជាប្រេងដូងកម្រដែលមានប្រសិទ្ធភាពផ្ដល់សំណើមដល់ស្បែកការពីស្បែកពីធូលីដីនិងមកធ្វើស្បែកកុមារប្រេះស្ងួតព្រមទាំងជំនួយដល់ការលូតលាស់សក់របស់កុមារទន់រលោងរឹងមាំហើយសាប៊ូ You Well Kid ជាផលិតផលមកពីប្រទេសកូរ៉េសម្រាប់បងប្អូនដែលចង់បានជាមួយនឹងសាប៊ូ You Well Kid អាចរកទិញបានតាមផ្សារទូទាំងប្រទេស។